រៀបប្រសាសលោកជំទាវនំសោមខ្នោឆ្អិនហើយហើយនាងខ្ញុំកំពុងឲ្យក្មេងៗរៀបចំខ្ចប់យកទៅផ្ញើលោកស្រីកំរងដែរល្អហើយម៉ាយ៉ែនរៀបចំតាមនឹងចុះដើម្បីឲ្យកូនសោតយកទៅផ្ញើអ៊ំផងចាលោកជំទាវកូនសោតកូនយកហូលមួយក្បិននេះទៅជូនអ៊ំស្រីផងណាកូនចាអ្នកម៉ែ
នេះគឺជាហូលដែលអ្នកម៉ែគាត់យកមកជូនលោកអ៊ំស្រីជំរាបអ្នកម៉ែក្មួយសូតផងណាថាអ៊ំអរគុណចំពោះហូលនេះហើយចាខ្ញុំនឹងជំរាបអ្នកម៉ែតាមប្រសាសន៍របស់លោកអ៊ំអូហូលនេះពិតជាស្អាតខ្លាំងណាស្នាដៃក្មួយសូតជាអ្នកត្បាញមែនទេនឹងនេះហូលស្អាតបែបនេះមិនមែនខ្ញុំជាអ្នកត្បាញនោះទេនេះគឺជាស្នាដៃរបស់អ្នកម៉ែហើយហូលដែលខ្ញុំត្បាញនោះគឺមិនទាន់បានកាត់ដល់ឡើយទេដោយសារតែខ្ញុំត្បាញមិនទាន់ពេញកៃក៏ប៉ុន្តែនៅពេលដែលខ្ញុំត្បាញពេញកៃអ្នកម៉ែគាត់ផ្ដាំថាគាត់នឹងកាត់ពីក្បិនបន្ថែមចូលមកជូនលោកអ៊ំអ្នកម៉ែក្មួយសូតនេះណាចិត្តល្អតែអញ្ចឹងពេលនោះអ៊ំប្រកាសជាបានស្លៀកហូលស្នាដៃក្មួយសូតមិនខានទីចេះពេលនោះលោកអ៊ំជួយវាតម្លៃស្នាដៃរបស់ខ្ញុំផងអ៊ំនេះណាអារឿងត្បាញហូលផាមួងស្អីនេះមិនចំណាប់ចំនួនដូចជាអ្នកម៉ែក្មួយសូតនោះទីអ៊ំធ្លាប់បានលឺអ្នកម៉ែក្មួយសូនគាត់សរសើរពីស្នាដៃត្បាញហូលផាមួងរបស់ក្មួយសូនថាមិនអន់ជាងស្នាដៃគាត់នោះទីអត់ទេនេះស្នាដៃអ្នកម៉ែស្នាដៃខ្ញុំគឺជាក្មេងចំនួនក្រោយមិនអាចតាមទាន់គាត់នោះទេតែអ៊ំជឿអូនឌួងហើយក៏ជឿលើកៅភ្នែកអ៊ំដែរអូនេះក៏ជាសំខ្នៅដែលអ្នកម៉ែក៏យកមកជូនលោកអ៊ំដែរល្អណាស់នេះអ៊ំក៏ថាថ្ងៃស្អែកនេះឲ្យក្មេងៗគេវិចនំអន្សមថ្ងៃនេះក្មួយសូតក៏យកអន្សមមកផ្ញើអ៊ំថ្ងៃស្អែកក្មេងៗគេមិនចាំបាច់ហត់ទេអញ្ចឹងនោះអូមែនហើយនិយាយអញ្ចឹងក្រៅពីយករបស់របរមកផ្ញើអ៊ំហើយអ្នកម៉ែមានផ្ដាំផ្ញើអីទៀតទីចាស់គឺតែខ្ញុំសូមជម្រាបជូនអ៊ំដាច់ស្មោះក្រៅពីមកជម្រាបសួរសុខទុក្ខលោកអ៊ំហើយនឹងយករបស់ដែលអ្នកម៉ែគាត់យកមកផ្ញើលោកអ៊ំហើយគឺខ្ញុំមានបំណងសំខាន់មួយគឺខ្ញុំចង់សុំលោកអ៊ំដើម្បីរើឯកសាររបស់លោកអ៊ំប្រុសដើម្បីយកទៅមើលអានឲ្យចេះចាំស្ទាត់ដើម្បីបន្តការចាត់ចែងចំឡងឯកសារនោះមិនអីទេណាអញ្ចឹងយើងទៅបន្ទប់ដាក់ឯកសារអ៊ំប្រុសឯងម្ដងទៅចាលោកអ៊ំតោះទាំងអស់នេះសុទ្ធតែជាស្នាដៃរបស់លោកអ៊ំប្រុសក្មួយ
ដែលគាត់បានរក្សាទុំទាំងក្បួនតម្រាសត្រាស្លឹករិនដែលសរសេរពីរឿងរាមកេរ្តិ៍ជាដើមសពតែនៅទីនេះទាំងអស់កាលដែលលោកអ៊ំប្រុសក្មួយគាត់នៅគាត់បានរៀបចំនិងថែរក្សានៅទីនេះក្មួយត្រូវការរកអ្វីក៏រកទៅតាមសម្រួលតេជោទុកថាទីនេះគឺជាផ្ទះរបស់ក្មួយតេជោចាប់តាំងពីពេលដែលលោកអ៊ំប្រុសរបស់ក្មួយគាត់ចាកចេញទៅបន្ទប់មួយនេះនៅកណ្ដោយកណ្ដែងរីឯឯកសារទាំងអស់នេះក៏គ្មានអ្នកណាចាប់អារម្មណ៍ទៀតដែរហើយគ្រប់យ៉ាងនៅក្នុងបន្ទប់នេះក៏នៅរៀបចំដូចដើមតាមទម្រង់ដដែលចាលោកអ៊ំតែនៅទីនេះមានឯកសារច្រើនណាស់អញ្ចឹងប្រហែលជាក្មួយត្រូវប្រើពេលវេលាយូរបន្តិចហើយមិនអីទេតាមសម្រួលចុះក្មួយត្រូវការអីក៏រកតាមសម្រួលចុះណាហើយថ្ងៃនេះក្មួយត្រូវតែញ៉ាំបាយជាមួយអ៊ំហើយណាចាអ៊ំដឹងថាក្មួយចូលចិត្តហូបសម្លម្ជូរខួរក្តាមអ៊ំបានត្រៀមវាសម្រាប់ក្មួយអញ្ចឹងក្មួយបន្តរកទៀតចុះអ៊ំទៅមើលក្មេងៗរៀបចំបាយម្ហូបសិនណាចាលោកអ៊ំសុំចេញភពត្រៃជួនសូរិយាថ្ងៃស្រពេចស្រពិលសន្ធិយាព្រះសត្រាដែលគេសរសេរពីខោគឺមានតិចណាស់ហើយតាមដែលគ្រូដឹងនៅក្នុងស្រុកយើងគឺមានតែមួយច្បាប់នេះនឹងមួយច្បាប់ទៀតនៅផ្ទះលោកច្បាយស្រុកប៉ុន្តែទាំងពីរច្បាប់នោះក៏មិនទាន់ពេញលេញល្អដែរគឺដាច់ដោយអន្លើបើយកច្បាប់ទាំងពីរផ្គុំគ្នាប្រហែលជាពេញមិញចាងព្រះសិនកងគីប្រាងប្រាប់មូមីអង្សរាជាស្ដារដ្ឋីស្ដែងផែនដីយ៉ាងក្រត់អសរីសឹងក្លបខ្លាចបារមីក្សត្រាអ
ាការសម័យសម័យរបស់ខ្ញុំឬមួយក៏ជាការចាំជាតិឬមួយមានអ្នកណាចង់ប្រាប់អ្វីដល់ខ្ញុំយ៉ាងណោះសំតើចៃស៊ូឡៃមកឈរនៅទីនេះសោះគ្នាខំដើររកឯងឡើងចង់វងវែងគ្នាកំពុងមើលម៉ូដសម្លៀកបំពាក់នេះគួរឲ្យចាប់អារម្មណ៍ណាស់ណាចររបាក់រចនាបថសម័យអង្គរចុងសតវត្សទី12ឯងមើលមើលដូចគ្នាហើយអាម៉េចនេះអារម្មណ៍អត់នៅក្នុងខ្លួនតែហេបទៅហប់មកពីណាគឺគ្នារវល់ដើររកឯងនឹងហើយតែមិនអីទេព្រោះគ្នាបានជួបអារម្មណ៍ម្នាក់ចៅស៊ូឡៃមែនឯងបានជួបអារម្មណ៍ក្នុងសបិនណាហើយណាគេមិនដឹងទេដូចជាមិនឃើញស្វាំងភ្នែកខ្លួនឯងដឹងគ្មានទេគ្នារវល់ដែររកឯងឥឡូវឃ្លានណាស់ចេញពីទីនេះទៅរកញ៉ាំអីហីតែក៏បានដែរអូខេដើម្បីពួកម៉ាតាពេលខ្លះតំតាតំមានមច័នអើយទៅអត់តូននារីមានកក់តុកនៅខាងក្នុងទេអត់មានទេខ្ញុំមកតែពីអ្នកមិត្តខ្ញុំអញ្ចឹងសូមនារីអញ្ជើញទៅតុកទំនេរខាងនោះទំនួនហ្គីតាចោចាប្រាប់ស្រុកបៃលិនស្នេហ៍ដូសូតានារីត្រូវការកំងម្ហូបអីដែរអឺយកដូចរត់ដងបាទអញ្ចឹងសូមនារីអង្គុយចាំមកផ្លែតសិនចាមានអាយអាសាមកទីនេះគួសំដៃនៅទីនេះមហូបខ្មែរឆ្ងាញ់ឆ្ងាញ់ជាពិសេសអ្នកចម្រៀងច្រៀងពីរោះទៀនមនុស្សស្មានថាឯងចូលចិត្តរៀនភាសាខ្មែរហើយចាប់អារម្មណ៍ចម្រៀងហើយនឹងវប្បធម៌ខ្មែរដល់ថ្នាក់នេះសោះមិនមែនតែប៉ុណ្្នឹងទេគ្នាប្រហែលជាត្រូវយកប្តីស្រុកខ្មែរដែរនេះអញនិយាយអីប្តេះប្រដាស់ហ្នឹងទីសាធារណៈណាស្ត្រីខ្មែរគេអត់និយាយប្តេះប្រដាស់ឲ្យគេឮអញ្ចឹងទេបើគេឮគេថាស្រីខាត់លីគ្នាគ្រាន់តែនិយាយលេងហ្នឹងណាតែយ៉ាងណាមនុស្សស្រីត្រូវតែមានប្តីនេះគ្រាន់តែគ្នានិយាយពីរឿងយកប្តីខុសដែរហើយចុះឯងនោះមិនមិនចង់យកប្តីមែនក្រែងមានកូនដឹងរួយហើយចុះមិនចប់ក៏ត្រូវរៀបការដែរសោះហ្នឹងនេះជាបំណងរបស់លោកប៉ាហ្នឹងជាងមិនទាន់គិតគូរដល់រឿងហ្នឹងទេហើយណាមួយទៀតគ្នាបានមានចិត្តទៅលើម្នាក់នឹងផងហ្នឹងពេលខ្លះមករៀននៅភ្នំពេញនេះគឺដោយសារតែចង់ពន្យាពេលរៀបការហ្នឹងណាហើយមិនបានជាអត់ស្រឡាញ់គេគេអត់ស្អាតមែនអត់ទេគ្នាមិនដែរទៅគិតរឿងរូបសម្បត្តិហ្នឹងទេមន
នុស្សយើងណាតើអត់និស័យឲ្យតែមានចិត្តប្រតិបត្តិរបៀបមិនទៅគ្នាចង់រៀនបន្តច្រើនជាងអត់ទាន់ចង់គិតគូររឿងគូសកលនឹងទេតែជាបំណងរបស់លោកប៉ានឹងគាត់ចង់ឲ្យយើងរៀបការដើម្បីផ្សារភ្ជាប់ចំណងមុខរបស់គាត់ឲ្យកាន់តែរឹងមាំនឹងនេះបើតាមបំណងរបស់ប៉ាឯងឲ្យឯងគិតពេលដល់ពេលណាពេលណាពេលនឹងទៅនេះក្បាលឯងមួយចំហៀងទៀតនៅណាអឺមុននេះគ្នាទៅស្រមទីជាតបានបុកបរោះម្នាក់ប្រហែលជាអូអូអូអឺសំតោអូយអត់ទេយ៉ាប់ហើយនេះកវលនឹងសំខាន់សម្រាប់ឯងដល់ថ្នាក់ហ្នឹងបានជាធ្វើមុខស្អីអញ្ចឹងឬក៏ជាអនុសាវរីយ៍របស់បរិះខ្មែរណាម្នាក់ជូនទៅឯងវាជាក្រវលដែលមនុស្សម្នាក់ជូនមកគ្នាពួកយើងបានស្គាល់គ្នាពេលគ្នាមកកម្ពុជាលើកដំបូងគេជូនវត្ថុនឹងមកគ្នាជាចំណងមិត្តភាពរវាងខ្ញុំនិងគេក្រោយមកពួកយើងក៏ត្រូវបែកគ្នាតែខ្ញុំអត់ចង់បាត់កវលនឹងទេណាហើយចុះគ្នាគិតថាវាមិនមែនជារបស់យើងទេព្រោះថាបើសិនជារបស់យើងថ្ងៃណាមួយវានឹងមកដល់ដៃយើងវិញហើយរបស់ខ្លះបើសិនជាអនិស័យទោះបីជាយើងខំប្រឹងថែរក្សាយ៉ាងម៉េចក៏ដោយក៏វាមិនគង់វង្សយូរអង្វែងដែរស្បន់ស្មាស្នេហ៍ស្និទ្ធអូស្ទឹងគាត់ច្រៀងពីរួនណាប្រែខ្សែជីវិតស្ទឹងខៀវខោចិនអានឹងវាស្នាបាសិនទឹកស្ទឹងក៏រឹងរីងស្ងួតលែងហើយកាស្លាទាំងគូអូនស៊ូលើកជូនមេបាខ្ញុំថ្មីអនុសាវរីយ៍ក្រុមទីទាំងអស់មកជាសំលឹកឲ្យធំកាមជាជួងកងរៃក៏រំសន្យាស្នេហាតែក្តីលុបឈ្មោះកាកេងជាស្រីអាអ
ាណែហើយបងទៅតែមរអូនបងរវល់ធ្វើអីបងរវល់មុននេះបងនៅកន្លែងការងារបងមកយីទៅការងារបងយ៉ាងម៉េចហើយមួយរយៈនេះចិត្តតែរវល់រហូតបងនៅភ្នំពេញដល់ថ្ងៃណាទើបត្រឡប់ទៅកពតវិញបងអត់ទាន់ប្រកាសរឿងពេលវេលាបងកំពុងរង់ចាំព្រោះមនុស្សដែលបងរងក៏មិនទាន់អនុញ្ញាតឲ្យបងបានជួបគាត់នៅឡើយទេហើយការងារស្រាវជ្រាវក៏ដូចជាការធ្វើកំណាយអាចនឹងអស់ប្រាក់យូរជាងនេះទៀតបងបានអរថាធ្វើលិខិតសម្បជាបេសកកម្មនេះហើយថ្ងៃនេះមិនដាច់ហូនស្រពងភក្ត្រាថ្ងៃនេះនំណាឲ្យអស់ហោសង្ឃឹមយុគមិញយុគមិញឃើញអូនញោញឹមអញ្ចឹងពួកយើងបាននៅក្បែរគ្នាឲ្យបានយូររហូតហើយមែននេះមិនចឹងទេអូនបងអាយនឹងរវល់ការងារច្រើនហើយបងមកនេះក៏មានបំណងចង់ប្រាប់អូនដែរថាបងអរឲ្យមកជួបអូនញឹកញាប់ដូចមុនបាននេះសម័យមួយដែលមិនអាចនិយាយប្រាប់អ្នកណាបានតើខ្ញុំខ្លួនឯងចាំជាតិវាដូចជាការជួបសពទៅវិញអនឡាញមួយជាសាច់រឿងដែលនិទានពីបុរសអ្នករមល្ខោនខោម្នាក់នេះសម័យលង្វែកហើយបានចាប់ចិត្តប្រតិបត្តិលើនារីម្នាក់ជាកូនចៅហ្វាយស្រុកដែលមានរូបសម្ផស្សផូរផង់មាត់មងជាស្នេហាមួយដែលផ្សារភ្ជាប់ទៅនឹងទឹកចិត្តស្រឡាញ់សិល្បៈបុរាណក៏មានកំណត់ដូចខ្ញុំដែរពួកយើងមានចិត្តតែមួយខ្ញុំគិតថាអ្វីដែលត្រូវធ្វើបន្តក្នុងបេសកកម្មរបស់ខ្ញុំនេះគឺស្វែងរកការពិតមួយតាក់ទងនឹងល្ខោនខោលភ្នំពេញថ្ងៃទី15ខែមករាឆ្នាំ2020អ៎ដារ៉ូ
ហើយនេះកូនទៅមកពីណានោះមានដឹងថាប៉ាប៉ាហើយនៅម៉ាក់ឯងកំពុងតែរងចាំមើលផ្លូវទេបាទប៉ាកូនសុំទោសកូនទៅមកពីក្រៅនេះលោកប៉ានៅម៉ាក់មានការងារបន្ទាន់មែនទេម៉ាក់ចង់ឲ្យកូនគិតគូររឿងរៀបការជាមួយនឹងសន្យាឲ្យរួចរាល់អស់ហើយម៉ាក់មិនចង់ឲ្យកូនដើរលេងបែបនេះដូចរាល់ថ្ងៃអញ្ចឹងទេឆាប់គិតគូរពីអនាគតខ្លួននឹងអាចបានចាស់ចិត្តចាស់គំនិតហើយមកជួយរកស៊ីការងារកិច្ចការរបស់ម៉ាក់ហើយនឹងប៉ាអ្នកម៉ាលោកប៉ាសន្យាឥឡូវនេះកំពុងតែរៀននៅភ្នំពេញនាងប្រហែលជាមិនទាន់គិតគូរពីរឿងរៀបការទេម្យ៉ាងវិញទៀតពួកកូនទាំងពីរនាក់គឺនៅក្មេងមិនអញ្ចឹងហើយព្រោះតែអញ្ចឹងហើយទើបម៉ាក់ហើយនឹងប៉ាចង់គិតគូរកូនឲ្យរួចរាល់អស់ហើយมันអាចបណ្ដោយតាមតែពួកកូនតោះទៅទៀតទេម្នាក់យកលេសថានៅរៀនម្នាក់យកលេសថានៅក្មេងក្មេងសម័យឥឡូវនេះធ្វើអីតាមតែទំនឹងចិត្តខ្លួនឯងมันចង់ស្ដាប់បង្គាប់ចាស់ទុំតោះទៅទៀតទេនេះម៉ាក់ឲ្យកូនរៀបការណាមិនមែនឲ្យកូនទៅធ្វើសង្គ្រាមឯណាត្រូវហើយប៉ាហើយនឹងម៉ាក់ណាបានពិភាក្សាគ្នារួចហើយជាមួយនឹងប៉ារបស់សន្យាម៉ាយ៉ាសុខភាពរបស់លោកនៅពេលនេះក៏មិនល្អប្រសើរដូចពីពេលមុននោះដែរហើយលោកមានតែកូនស្រីមួយលោកណាមានបំណងចង់រៀបចំទុកដាក់ពួកឯងឲ្យហើយព្រោះគ្រួសារយើងទាំងពីរសុទ្ធតែមានមុខចំនួននិងសហការគ្នារស់ស៊ីតាំងពីមុនមកកូនក៏ដឹងដូច្នេះប៉ាហើយនៅម៉ាក់នេះចង់ឲ្យកូនឧស្សាហ៍តាក់ទងទៅសន្យាឲ្យបានញឹកញាប់ណាយើងណាជាខាងប្រុសស្នេហាណាកូនបើម្នាក់នៅខាងលិចម្នាក់នៅខាងកើតហើយមិនដែលតាក់ទងគ្នាអញ្ចឹងឆ្នាំណាទៅខែណាទៅទើបយល់ចិត្តយល់ត្រាំគ្នាណាកូនហើយចុះលោកប៉ាចង់ឲ្យកូនធ្វើម៉េចចំពោះរឿងនេះធ្វើយ៉ាងម៉េចអាយគិតខ្លួនឯងទៅថាគួរធ្វើយ៉ាងម៉េចបានម្នាក់នៅកែម្នាក់នៅភ្នំពេញអញ្ចឹងធ្វើម៉េចអាចស្រស្ថាលជាមួយគ្នាបានតើលោកប៉ាថ្ងៃស្អែកនេះណាកូនត្រូវឡើងទៅភ្នំពេញចំណែករឿងកិច្ចការរស់ស៊ីនៅទីនេះប៉ាឲ្យនឹងម៉ាក់ចាត់ចែងរួចរាល់អស់ហើយបានណាម៉ាដុតតែតាបងណាត់សន្យាអឺស៊ីតាបងអត់តន់ទៅផ្ទះទេបងអត់តន់ទៅផងនៅអានសភៅបន្តិចសិនហើយចាំពួកអូនអត់តន់ទៅទេ
មិញរត់ចេញទៅហើយប៉ុន្តែឃើញបងនឹងនេះក៏ចង់និយាយលេងជាមួយអ្នកបងសិនទេយ៉ាងចឹងបងកំពុងអានសៀវភៅអីហ្នឹងបងកំពុងអានសៀវភៅនេះគំនូរបុរាណហើយនឹងរាមកេរឿងរាមកេអូរឿងរាមកេហ្នឹងដែលគេយកទៅសម្ដែងនៅខុនខោនហ្នឹងមែនបងអូយខ្ញុំកំពុងចាប់អារម្មណ៍ខ្លាំងហ្មងអូព្រោះអីបងមានលោកមីម្នាក់ដែលជាគ្រូបង្ហាត់ល្ខោនខោលលោកពឹងឲ្យបងជួយស្រាវជ្រាវចងក្រងឯកសារឡើងវិញចាំពេលបងទំនេរពីការងារសាលាក៏ឆ្លៀតមកជួយលោកទៅហើយម្យ៉ាងបងក៏ឆ្លាញ់ទ្រង់សិល្បៈនឹងដែរអូខ្ញុំកំពុងតែស្វែងរកឯកសារពាក់ព័ន្ធជាមួយនឹងសម្ភារបំពែកហើយក៏ចង់ចេះច្នៃម៉ូដសម្ភារបំពែកបុរាណដែរនិយាយទៅគឺខ្ញុំចាប់អារម្មណ៍ខ្លាំងតែម្ដងហើយបើសិនជាមានឱកាសគឺខ្ញុំចង់យកចំណេះដឹងដែលសិក្សារាល់ថ្ងៃហ្នឹងយកទៅច្នៃម៉ូដសម្ភារបំពែកសម្រាប់ក្រុមសម្ដែងល្ខោនខោលចំនួនក្រោយឲ្យកាន់តែល្អបន្ទាប់ពីបញ្ចប់ការសិក្សាពីបរទេសអូនមានគំនិតអញ្ចឹងគឺល្អមែនតែនហ្មងព្រោះអីទម្រង់សិល្បៈមួយនេះគឺមានតម្លៃណាស់ហើយក្នុងនាមយើងគ្រប់គ្នាជាមនុស្សចំនួនក្រោយត្រូវតែរក្សាកេរមរតកដូនតារបស់យើងឲ្យបានគង់វង្សហើយជាពិសេសយើងត្រូវតែធ្វើឲ្យគេដូនតារបស់យើងកាន់តែល្បីថែមទៀតត្រូវហើយបងនិយាយអញ្ចឹងបើសិនជាបងទំនេរបងបបួលពួកខ្ញុំទៅជួបលោកមីបងផងព្រោះពួកយើងគឺចង់ស្វែងយល់ឲ្យបានកាន់តែច្រើនពីចាស់ចាស់មែនហើយបងនុនជួយណែនាំពីអ្នកខ្ញុំឲ្យស្គាល់គាត់ផងព្រោះការងារសាលាក៏ឆាប់ចំហើយខ្ញុំក៏ចង់ឃើញគេហាត់ល្ខោនខោលផ្ទាល់ភ្នែកដែរបានអញ្ចឹងចាំពេលបងទៅជួបគាត់ចាំអបបួលទៅហើយចាប់ពួកអូនឯងចេញពីនេះទៅទៅផ្ទះតែម្ដងឬទៅណាទៀតរកចេញទៅបណ្ណាល័យជាតិព្រោះចង់ស្វែងរកឯកសារពាក់ព័ន្ធជាមួយនឹងសម្ភារបំពែកអូបងទៅជាមួយពួកខ្ញុំហីពួកអូនឯងទៅចុះអញ្ចឹងពួកខ្ញុំទៅសិនហើយណាបងតោះខ្ញុំទៅហើយបងដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយយើងមានគោលដៅរួមគ្នាមួយគឺធ្វើការស្រាវជ្រាវនិងកំណាយពីល្ខោនខោលខ្មែរថ្មីថ្មីនេះតាមរយៈការតាំងពិព័រណ៍ដែលរៀបចំឡើងដោយក្រសួងនិងធ្វើឡើងនៅសារមន្ទីរដែលបានបញ្ចប់កាលពីម្សិលមិញគឺមានខ្មុកខោល3ដែលគេសន្និដ្ឋានថាជាខ្មុកខោលដែលធ្វើឡើងនៅសម័យលង្វែករួមទាំងសត្រាស្លឹករឹតរឿងរាមកេហើយនឹងសម្លៀកបំពាក់ល្ខោនខោលមួយចំនួនទៀតផងចំណែកខាងក្រសួងគេបានសន្និដ្ឋានថានឹងមានខ្មុកខោលនិងសម្លៀកបំពាក់ខោលផ្សេងទៀតនិងសម្ភារៈមួយចំនួនទៀតដែលនៅសេសសល់ពីសម័យលង្វែកអញ្ចឹងនេះគឺជាភារកិច្ចបន្តរបស់ក្រុមយើងដូច្នេះហើយខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំនេះគឺដើម្បីទទួលផែនការថ្មីអើនិយាយអញ្ចឹងវិទូយ៉ាងម៉េចទៅឲ្យឯងមានបានតែសួរសុខភាពលោកគ្រូខលហើយនៅបាទប្រធានខ្ញុំបានស្កាត់ទៅរកគាត់នៅសាលាល្ខោនម្ដងជាពីរដងដែរប៉ុន្តែគាត់មិនទាន់អនុញ្ញាតឲ្យខ្ញុំចូលទៅជួបទេដោយហេតុថាគាត់នៅជាប់រវល់កិច្ចការងាររបស់គាត់នៅឡើយយ៉ាងណាក៏ដោយវិទូត្រូវតែព្យាយាមជួបគាត់ឲ្យបានព្រោះយើងត្រូវការគាត់ដើម្បីស្នើគាត់នេះមកជួយសហការជាមួយនឹងក្រុមយើងព្រោះគាត់គឺជាដំរីដ៏សំខាន់បំផុតក្នុងការធ្វើកម្រងលើកនេះបាទលោកប្រធានបាទអញ្ចឹងចាំចេញពីប្រជុំទៅខ្ញុំនឹងទៅរកជួបគាត់ម្ដងទៀតល្អ
អញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការតាមទូនីតិរៀងៗខ្លួនហើយបើសិនជាមានការចាំបាច់នោះបញ្ញាប់ទ្រសាប់ទៅបរោរបស់ខ្ញុំបាទលោកធានបាត់អង្គប្រជុំទៅបាទខ្ញុំលិសិនលោកប្រធានទៅចុះខ្ញុំលិសិនលោកប្រធានត្រង់នេះទេត្រូវព្រាត់រៀមរាទាំងចិត្តអើយ
ស្រឡាញ់ថ្ងៃមិនកិនពីអីទាំងអស់